នោះកម្មទឹកដៅហើយលោក Biden ថាប្រជាជនអាមេរិកគុំខ្លាចសង្គ្រាមនុយក្លេអ៊ែរជាមួយនឹងរុស្ស៊ីលើអ៊ុយក្រែនប្រធានាធិបតីអាមេរិកលោក Joe Biden បាននិយាយថាជាពិថ្ងៃចន្ទនេះថាលោកជឿថាប្រជាជនអាមេរិកមានហេតុផលណាគួរឲ្យព្រួយបារម្ភអំពីសង្គ្រាមនុយក្លេអ៊ែរចំពេលមានភាពតានតឹងជាមួយនឹងរុស្ស៊ីជំវិញការវាយលុកលើអ៊ុយក្រែន លោកបៃដិនបានឆ្លើយតបទៅនឹងសំណួរជាច្រើនប៉ុន្តែជាមួយនឹងការឆ្លើយយ៉ាងคล้ายថាអត់ខ្លាច់ទេបន្ទាប់ពីសន្តរកថានៅក្នុងព្រឹត្តិការណ៍ Black History Month នៅសហតវិមានសម្ដរលក្ខថាប្រធាននិដ្ឋបតីរុស្ស៊ីលោកវីឡាដមៀពូទីនបានបញ្ជាឲ្យកងកម្លាំងអាវុធនុយក្លេអ៊ែររបស់ប្រទេសត្រៀមខ្លួនអមែនតែននិងមានការប្រុងប្រយ័ត្នខ្ពស់ខណៈដែលប្រទេសលោកខាងលិច បន្តការដាក់ទណ្ឌកម្មលើការវាយលុករបស់អ៊ុយក្រែនភ្លាមៗរដ្ឋបាលលោក Biden បានឆ្លើយតបយ៉ាងខ្លាំងដោយឲ្យជិះវៀងផ្ទុះភៀបតានតាំងបន្តទៀតដោយហៅសកម្មភាពរបស់លោក Putin ថាជាការប៉ុនប៉ងដើម្បីបញ្ឆោតត្រឹមត្រូវក្នុងការវាយលុករបស់រុស្ស៊ីបន្ទាប់ទៀតខណៈអាមេរិកខ្លួនឯងផ្ទាល់មិនបានដាក់កម្លាំងនុយក្លេអែរណាមួយឲ្យមានការប្រុងប្រយ័ត្នខ្ពស់ក្នុងការឆ្លើយតបនោះទេ ចំណាយលោកស្រីចេប ஸ்பਾਕ ីអ្នកនាំពាក្យសេដ្ឋវិមានបាននិយាយប្រាប់ទូរទស្សន៍ ABC ថានេះពិតជាគម្រោងមួយដែលយើងអាចមើលឃើញពីលោកប្រធានាធិបតីពូទីនតាមរយៈដំណើរនៃចំនួននេះពោលគឺជាការកម្រៀងកំហែងដែលមិនធ្លាប់មានពីមុនដើម្បីបង្ហាញពីភាពត្រឹមត្រូវនៃការវាយលោកបន្តទៀត អសកម្មពិភពលោកនិងប្រជាធិបតេយ្យអាមេរិកគូតែពិនិត្យមើលតាមរយៈសកម្មភាពនេះដែលឡៃសារដ្ឋអាមេរិកនៅខែនេះបានបណ្តេញទូតរុស្ស៊ីចំនួន2រូបចេញពីអង្គការសហប្រជាជាតិដោយបារម្ភសន្តិសុខជាតិនេះបើយោងតាមមន្ត្រីការទូតអាមេរិកនិងរុស្ស៊ីបាននិយាយសមាជិកនៃបេសកកម្មរបស់រុស្ស៊ីត្រូវបានស្នើឲ្យចាក់ចែងពីសារដ្ឋអាមេរិកចំពោះការពយ៉ពន់ទៅនឹងសកម្មភាពដែលមិនមែនជាការទូតលោកអូលីវ៉ាប៊ុលថុនអ្នកនាំពាក្យ បេសកកម្មអាមេរិកបាននិយាយថាសកម្មភាពនេះស្ថិតនៅក្នុងការអភិវឌ្ឍរយៈពីជាច្រានខែមកហើយលោក Richard Mills ឯកអគ្គរដ្ឋទូតរបស់សហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិប្រាប់ក្រុមប្រឹក្សាសម្ន្តរសកអង្គការសហប្រជាជាតិដោយបានបញ្ជាក់លម្អិតថាមន្ត្រីទូតរុស្ស៊ីទាំងនោះដែលត្រូវបានស្នើឲ្យចាក់ចែងពីសហរដ្ឋអាមេរិកពាក់ព័ន្ធនឹងសកម្មភាពដែលបានស្របតាមទំនួលខុសត្រូវនិងកាតព្វកិច្ចរបស់ពួកគេក្នុងនាមជាអ្នកការទូតលោកបានបញ្ជាក់ថាពួកគេបានស្នើឲ្យចាក់ចែង ដូចនេះពួកគេនឹងមិនគ្រោះថ្នាក់ដល់សន្តិសុខនៃប្រទេសដែលជាម្ចាស់ផ្ទះលោកបានថែមថាការសម្ដែងចាត់នេះត្រូវបានធ្វើឡើងដោយអនុលោមទៅតាមកិច្ចប្រំពៃក្នុងទីសនៈការអង្គការសហវិជាជាតិឯកអរដ្ឋទូររុស្សីប្រចាំអង្គការសហវិជាជាតិលោកសាវ៉េលីនីប៊ិនសៀបានប្រាប់អ្នកកាសែតថាពួកគាត់ត្រូវបានស្នើសុំអាចចេញត្រឹមថ្ងៃទី7ខែមីនាចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា